ៈបញ្ជាការឯកភាពរដ្ឋបាលខេត្តត្បូងឃ្មុំបានកិច្ចប្រជុំជាមួយអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់ទូទាំងខេត្តដើម្បីបង្ការទប់ស្កាត់និងបង្ក្រាបរាល់បទល្មើសគ្រប់ប្រភេទនិងសភាពការទូទៅព្រឹកថ្ងៃទី10ខែកញ្ញាឆ្នាំ2024អាយុដំប៉ែងកុសលអភិបាលនៃគណៈភិបាលខេត្តត្បូងឃ្មុំនិងជាប្រធានគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តត្បូងឃ្មុំបានអញ្ជើញដឹកនាំកិច្ចប្រជុំគណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តដើម្បីបង្ការទប់ស្កាត់និងបង្ក្រាបរាល់បទល្មើសគ្រប់ប្រភេទនិងសភាពការទូទៅទូទាំងខេត្តត្បូងឃ្មុំធានាឲ្យបានសុខសុវត្ថិភាពជូនបងប្អូនប្រជាពលរដ្ឋក្នុងកិច្ចប្រជុំនោះផងដែរមានការអញ្ជើញចូលរួមពីសំណាក់អភិបាលរងខេត្តនាយករងសាលាខេត្តនាយករងទីចាត់ការប្រធានអនុប្រធានអង្គភិបការិយាល័យចម្រុះរចនាសម្ព័ន្ធសាលាខេត្តប្រធានមន្ទីរជុំវិញខេត្តកងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទអភិបាលក្រុងស្រុកនិងមន្ត្រីពាក់ព័ន្ធជាច្រើនរូបដែលប្រព្រឹត្តទៅនៅសាលប្រជុំកសាលាខេត្តត្បូងឃ្មុំអាយុដំប៉ែងកុសលអភិបាលនៃគណៈភិបាលខេត្តត្បូងឃ្មុំបានណែនាំដល់អាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់ទូទាំងខេត្តត្រូវបង្ក្រាបរាល់បទល្មើសល្បែងស៊ីសងខុសច្បាប់គ្រប់ប្រភេទពិសេសក្មេងទំនើងដែលបង្កអសន្តិសុខក្នុងមូលដ្ឋានឲ្យខានតែបានក្នុងភូមិសាស្ត្រទូទាំងខេត្តត្បូងឃ្មុំម្យ៉ាងទៀតចំពោះបទល្មើសនេសាទខុសច្បាប់គ្រប់ប្រភេទក៏ដូចគ្នាដែរអាជ្ញាធរសហការជាមួយសមត្ថកិច្ចត្រូវតែដឹកនាំបង្ក្រាបឲ្យអស់មិនឲ្យសល់ឡើយក្នុងមូលដ្ឋានគ្រប់គ្រងរបស់ខ្លួនអាយុដំអភិបាលខេត្តបានកោតសរសើរដល់គណៈបញ្ជាការឯកភាពរដ្ឋបាលខេត្តក្រុងស្រុកដែលបានខិតខំបំពេញការងារនេះពេលកន្លងមកសម្រេចបានជាលទ្ធផលល្អប្រសើរពិសេសការទប់ស្កាត់បានយ៉ាងល្អប្រសើរនៅអំពើចរកម្មឆក់ប្លន់ការជួញដូរគ្រឿងញៀននិងបទល្មើសនានាពេលកន្លងមកត្រូវបន្តខិតខំប្រឹងប្រែងបំពេញការងារទាំងអស់នេះឲ្យបានកាន់តែល្អថែមទៀតអាយុដំក៏បានលើកឡើងពីផែនការត្រៀមរៀបចំពិធីបុណ្យអំទូកសម្ពែប្រាក់ខែនិងអអំបុកឆ្នាំ2024នេះយ៉ាងអធិកអធមអឹងកងជាមួយនឹងការប្រណាំងទូកងការតាំងលក់ទំនិញពិព័រណ៍ពាណិជ្ជកម្មការប្រគំតន្ត្រីខ្នាតធំអអំបុកការបណ្ដែតប្រទីបការដុតកំជ្រួចនាពេលរាត្រីនិងកម្មវិធីជាច្រើនទៀតនៅតំបន់រដ្ឋបាលខេត្តត្បូងឃ្មុំនាពេលកណ្ដាលខែវិច្ឆិកាខាងមុខនេះជាមួយគ្នានោះអាយុដំប៉ែងកុសលអភិបាលខេត្តបានផ្ដំផ្ញើដល់គណៈកម្មការគ្រប់គ្រងក្រុមហ៊ុនត្រៃខេត្តសហការជាមួយកាកបាទក្រហមខេត្តត្រូវត្រៀមសម្ភារៈគ្រឿងឧបភោគបរិភោគពូជដំណាំនិងទីតួមានសវត្ថិភាពឲ្យបានរួចជាស្រេចដើម្បីបង្ការទុកជាមុននៅពេលមានទឹកចំនួនទន្លេមេគង្គហក់ឡើងត្រូវជំរុញប្រជាជនទៅទីតួមានសវត្ថិភាពឲ្យបានទាន់ពេលវេលាផងដែរកាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមនៅក្នុងមួយថ្ងៃឬមួយស្លាបព្រាកាហ្វេចាប់ផ្ដើមពីការកាត់បន្ថយការថែមទឹកត្រីទឹកស៊ីអ៊ីវអំបិលប៊ីចេងម្សៅស៊ុបទឹកជ្រលក់ទៅក្នុងអាហារនៅពេលចម្អិនឬបរិភោគ។